ទំនើបមួយហើយដែលមានលក្ខណៈស្តង់ដារមួយបានចាប់ដើមសន្ធិបដិសន្ធិឡើងហើយនៅក្នុងរាជធានីភ្នំពេញបាននេះគឺជាក្លឹបប្រដាល់មានឈ្មោះថាប្រដាល់ចឹងម្ដងដែលបានដើរដំណើរការដោយកីឡាករបារាំងម្នាក់គឺ Derek Bidut ដែលគាត់បានចាប់ដើមវឹកហាត់ប្រឡងនៅក្នុងគុណខ្មែរយើងរយៈពេលជិត10ឆ្នាំមកហើយមើលទៅគាត់រៀបចំស្អាតណាបាទក្លឹបមានលក្ខណៈស្តង់ដារស្អាតអញ្ចឹងយើងជាការមុខមាត់ថ្មីមួយដែរដែលការសម្ពោធការពិចុងសប្តាហ៍មុនហ្នឹងមានអ្នកជំនាញខាងកីឡាគុណខ្មែរយើងច្រើនមានទាំងអេដមប្រធានតែម៉ឺនគាត់ចូលរួមសម្ពោធដែរហើយយើងសង្កេតឃើញថាក្នុងបរិយាកាសនៃការចូលរួមនេះមានការសម្ដែងក្បាច់គុណបុកតោបរាណខ្មែរយើងមានការសម្ដែងរបាំបាច់ផ្កាអញ្ចឹងដែរជាពេលនេះខ្មែរយើងបង្ហាញទៅភ្ញៀវអន្តរជាតិព្រោះថាភ្ញៀវសឹងថា 70-80% ភាគច្រើនគឺជនបរទេសបាទហើយនឹងកូនខ្មែរយើងនៅបារាំងឯភាគច្រើនគឺមិនសូវជាខ្មែរយើងប្រហែលទេអញ្ចឹងយើងបានបង្ហាញពីមរតកវប្បធម៌យើងទាំងគុណខ្មែរទាំងសិល្បៈយើងទៅដល់ពួកគេហើយយើងរំពឹងថាក្លឹបថ្មីនេះនឹងបានផ្សារភ្ជាប់គុណខ្មែរយើងទៅដល់សតបជនបរទេសជាច្រើនទៀតឲ្យវឹកហាត់បន្តផ្សព្វផ្សាយគុណខ្មែរយើងឲ្យកាន់តែមានគេទទួលស្គាល់បានច្រើនទៀតបាទមើលទៅប៊ីដូតគាត់ស្រឡាញ់ខ្មែរខ្លាំងបាទហើយស្រឡាញ់គុណខ្មែរនឹងខ្លាំងមែនទែនគួរឲ្យសរសើរទឹកចិត្តប្រកបបើថាគាត់ជាជនជាតិបារាំងប៉ុន្តែបេះដូងគាត់មួយចំណែកខ្លាចជាខ្មែរហើយបាទបាទហើយនៅក្នុងស្ទីឌីយ៉ូនេះយើងមើលទៅឃើញហើយក្លឹបបដាបាទមានស្តង់ដាអន្តរជាតិហើយការរៀបចំព្រឹត្តិការណ៍ធំៗបានល្អមើលទៅបាទហើយក្នុងបទសម្ភាសជាមួយភីនអត់យើងកន្លងមកហ្នឹងដេរិចប៊ីដូតគាត់បាននិយាយគាត់អ្វីដែលគាត់ concept មានថារបៀបនៃការធ្វើនេះគាត់ចង់យកដូចប្រទេសគេជឿនលឿនអញ្ចឹងថាក្លឹបបដាល់ក្លឹបបដាល់នេះនឹងផ្ដល់ជាមានតាំងពីកន្លែងបែបគឺថាកញ្ចប់មកដូចជនបរទេសគាត់មកគាត់អាចមានកន្លែងស្នាក់នៅគាត់មានហាត់មានអីមានភោជនីយដ្ឋានមានអីកំសាន្តនឹងមួយសិតអណ្ណោះអញ្ចឹងតេកទៀងបែបទេសចរទៀតមិនត្រឹមតែថាផ្សព្វផ្សាយគុណខ្មែរមុខអញ្ចឹងវាជាគំនិតថ្មីមួយទៀតបើយើងនិយាយទៅជាគំនិតឈានមុខមួយដែលស្រុកខ្មែរយើងមិនទាន់មានក្លឹបបែបហ្នឹងទេបាទវាជាអាជីវកម្មតខ្លួនរបស់គាត់ប៉ុន្តែវាបានរួមចំណែកក្នុងការពង្រីកមុខមាត់គុណខ្មែរយើងឲ្យកាន់តែគេទទួលស្គាល់ទូលំទូលាយឲ្យគេបង្កើនចំណូលថែមទៀតមានន័យថានៅពេលដែលមានការរៀបចំព្រឹត្តិការណ៍កីឡាពាក់ព័ន្ធនឹងប្រភេទគុណនឹងធំធំអាចយកធ្វើជាទីតាំងសម្រាប់រៀបចំអញ្ចឹងវាជាមុខមាត់មួយដែររបស់ប្រទេសកម្ពុជាយើងដែលសិតជាការវិនិយោគដោយឯកជនក្តីក៏ប៉ុន្តែមានឈ្មោះថានៅក្នុងប្រទេសកម្ពុជាយើងមានក្លឹបបដាលស្តង់ដារអន្តរជាតិជាងមួយដែរបាទហើយក្រៅពីហ្នឹងទៅការពីបដោះបដាលប្រាប់ទីតាំងសម្រាប់ពឹកហាត់អីក្រុមប្រជាជនទូទៅដែលមានបំណងចង់ពឹកហាត់ហ្នឹងក្លឹបបដាលនេះអ្វីដែលដូចប៊ីដូតគាត់ចង់ធ្វើហ្នឹងគាត់នឹងខ្លាចជាមូលដ្ឋានមួយដើម្បីគាត់តំណងទៅកាន់កម្មវិធីនៅអន្តរជាតិផ្សេងៗបើសិនជាកីឡាករដែលដោះដាលនេះមានសមត្ថភាពខ្ពស់មានគុណភាពខ្ពស់គាត់អាចនឹងនាំចេញទៅក្រៅប្រទេសដើម្បីធ្វើការប្រកួតដើម្បីបង្ហាញលើឆាកអន្តរជាតិបន្តតទៅទៀតបាទហើយនៅទីនេះមានទទួលប្រហាត់សិស្សហ៎លោកផាណាទទួលប្រហាត់សិស្សព្រោះតែបង្កើតមកដើម្បីប្រហាត់សិស្សហ៎លោកប្រហាត់នេះគិតកម្រៃប្រចាំខែដែរណាបើមានការគិតទេប៉ុន្តែយើងអត់ទាន់បានសាកសួរពីតម្លៃគាត់ណាតម្លៃបើយើងនិយាយទៅក្លឹបនេះវាស្តង់ដាដែរសម្រាប់ជាទូទៅហ្នឹងស្រុកខ្មែរយើងក៏មានក្លឹបចឹងដែរប៉ុន្តែតម្លៃវារៀងខ្ពស់តិចជាងក្លឹបបែបប្រពៃណីរបស់យើងណាបាទអញ្ចឹងអរគុណសង្ឃឹមថានឹងមានការជួយគ្រប់គ្រងច្រើនចំពោះក្លឹបបដាលកម្រិតស្តង់ដាអន្តរជាតិមួយនេះដែលទើបតែដំណើរការថ្មីថ្មីអរគុណប្រិមិត្ត